Bạnជំរាបសួរលោកគ្រូអ្នកគ្រូជាថ្មីម្ដងទៀតយើងនឹងចូលមកការបង្ហាញនៅវីដេអូទី2ក្នុងការគ្រប់គ្រងថ្នាក់រៀនដោយប្រើកម្មវិធី Google Sheet បាទអញ្ចឹងយើងចូលទៅតែម្ដងយើងចូលដំបូងចូលទៅក្នុង Chrome ហើយបន្ទាប់មកយើងរើស Gmail បាទខ្ញុំមាន Gmail ដូចបានបង្ហាញនៅក្នុងវីដេអូទី1បាទយើងចាំឲ្យដំណើរការបន្តិចបន្ទាប់មកយើងចូល App Google ហើយយើងរើសយក Drive បាទ Google Drive បន្ទាប់មកយើងចូល My Drive ហើយយើងនឹងបង្កើត folder ថ្មីមួយបាទដើម្បីរៀបចំថ្នាក់រៀនថ្មីមួយសម្រាប់យើងធ្វើការបណ្ដុះបណ្ដាលតាមរយៈកម្មវិធី Google Slide អញ្ចឹងណាបាទអញ្ចឹងយើងចាប់ផ្ដើមចូលតែម្ដងយើងបង្កើត Google យើងបង្កើត new folder មួយសិនបង្កើត new folder មួយដែលយើងដាក់ឈ្មោះថា classroom បាទ classroom or 07បាទ classroom or 07ចឹងមកចឹងដល់ពេលដែលយើងបង្កើត folder មួយដំបូងវានឹង load បែបនេះបាទ load មកយើងចុច cursor លើវា mouse ឆ្វេងលើវា2ដងមកពេលដែលយើងបង្កើត new folder គឺវានឹងមិនមានអីនៅក្នុងហ្នឹងទេបាទអត់មានអីក្នុងហ្នឹងទេអញ្ចឹងយើងត្រូវបង្កើត Google Sheet ដើម្បីដាក់ឯកសារនៅក្នុងហ្នឹងបាទអញ្ចឹងយើងចូលទៅ new ដដែលហើយបន្ទាប់មកយើងជ្រើសរើសយក sheet បាទ Google Sheet ហើយបន្ទាប់មកវា load បែបនេះបាទអញ្ចឹងវាចាំវា load តិចហើយបន្ទាប់មកយើងដាក់ឈ្មោះវាទៅបាទឈ្មោះវានៅទៅនេះបាទយើងដាក់ថាបញ្ជីបាទ sorry យើងលឿនពេលខ្លះយើងលឿនពេកប្រព័ន្ធអត់តន់យើងបាទបញ្ជីឈ្មោះគ្រូបាទបញ្ជីឈ្មោះបាទយើងដាក់ងាយតែម្ដង O07 ហ្មងទៅបាទO07 តែម្ដងបាទបន្ទាប់មកយើងរចនានៅលើនេះយើងគិតថាយើងមានប៉ុន្មានខ្ញុំសម្រាប់ខ្ញុំថយមួយសិនយើងអាចបង្កើតយើងអាចបន្ថែមរោឲ្យបានទេបាទតែខ្ញុំថយមួយចុះមកក្រោមមួយបាទខ្ញុំដាក់ logo លេខរៀងអញ្ចឹងមកបាទហើយដាក់នាមបាទកូដដាក់នាម/មួយមកនាមបាទកូដនាមភេទអញ្ចឹងមកបាទអញ្ចឹងខ្ញុំសូមដាក់តែប៉ុណ្្នឹងចុះបង្ហាញតែប៉ុណ្្នឹងចុះដើម្បីឲ្យយើងមានពេលវេលាបង្ហាញផ្សេងទៀតបាទកុំប្រើពេលវេលាច្រើនពេកហើយនេះខ្ញុំដាក់ថាឯកសារបាទដាក់ឯកសារអញ្ចឹងយើងអាចដាក់ឯកសារយើងអាចថែមទៀតណាដូចជាលេខទូរស័ព្ទដូចជាអីគាត់ថ្ងៃខែឆ្នាំរ៉ាយើងចង់ដឹងអីពីអ្នកដែលត្រូវបំពេញឲ្យយើងនឹងយើងទៅសេក្នុងនឹងអស់មកអានេះឯកសារពីគ្រូបាទឯកសារបង្រៀនសិនចាស់បាទឯកសារពីគ្រូសុំបន្តទៀតបាទសុំដាក់នៅនេះទៀតបាទយើងដាក់អីដាក់ទៅបាទនៅខាងនេះយើងចង់ដាក់អីសម្រាប់ឲ្យគាត់ឲ្យអ្នកសិក្សាគាត់នេះបានហើយយើងតបមកខ្ញុំដាក់នេះតិចដើម្បីឲ្យវាមើលទៅវាស្អាតហើយនេះយើងអាចដាក់អីគេខ្ញុំឧទាហរណ៍នេះខ្ញុំមើលបាទបញ្ជីឈ្មោះបាទបញ្ជីឈ្មោះថ្នាក់បាទថ្នាក់07ចឹងមកបាទយើងមើលយើងអីដូច Excel ចឹងបាទខ្ញុំចង់បញ្ជាក់ថាកម្មវិធីនេះដូច Excel គ្រាន់តែមួយធ្វើ online គេហៅ Google Sheet ដល់ពេល offline គេហៅ Excel ចឹងទៅចាស់បាទខ្ញុំអាចហៅចឹងព្រោះខ្ញុំមើលទៅវាស្តៀងគ្នាវាសឹងដូចគ្នានៅចំណុចខ្លះទៀតផងបាទចឹងខ្ញុំពេកធំបន្តិចមកចឹងបន្ទាប់មកយើងធ្វើម៉េចបាទយើងបោះ link នេះដើម្បីឲ្យអ្នកសិក្សាបាទជំនួសពេញវ័យរបស់យើងគាត់អាចប្រើប្រាស់កុំព្យូទ័រប្រើប្រាស់ទូរស័ព្ទដៃគាត់មានអ៊ីនធឺណិតបាននោះគាត់អាចបំពេញឲ្យយើងបាទអញ្ចឹងខ្ញុំដើម្បីបំពេញលោកគ្រូអាចដាក់នេះគឺមនុស្សឬក៏ប្រធានថ្នាក់ឬក៏លោកគ្រូអ្នកគ្រូដូចគ្នានោះចង់ឲ្យប្រើ link នឹងជាមួយគ្នាជា admin បានណាជា admin បានអញ្ចឹងសម្រាប់ខ្ញុំក្នុង link នេះខ្ញុំគិតថាបាច់ដាក់ទេខ្ញុំមិនព្រោះខ្ញុំបង្កើតដើម្បីចែករំលែកបើសិនលោកគ្រូមានលោកគ្រូផ្សេងទៀតចង់ឲ្យគាត់ចូលរួមគ្រប់គ្រងជាមួយគ្នាលោកគ្រូដាក់ email ឲ្យគាត់ email គាត់ទៅក៏បានដែរបាទថងនេះវាចេញមកដំបូងវាមាននេះទេបាទ receipt hit នេះបាទ
restricted នេះគឺមានន័យថាកំណត់ថាมันអាចឲ្យពីណាចូលមើលទេនៅពេលដែលយើងកំណត់អាហ្នឹងយើង send បាទខ្ញុំឧទាហរណ៍យើង send ឥឡូវខ្ញុំម្ដងទៀតបាទបើសិនជាយើងកំណត់អានេះយើង copy មកបាទយើងចូលបាទអញ្ចឹងដោយសារខ្ញុំធ្វើនេះដើម្បីគ្រប់គ្រងទៅដល់លោកគ្រូអ្នកគ្រូព្រានអញ្ចឹងខ្ញុំដាក់ក្នុងនេះបាទអញ្ចឹងដាក់ក្នុងនេះទៅ link មួយនេះគាត់គ្រាន់តែឃើញទេក៏ប៉ុន្តែគាត់អត់អាចចូលបានទេហ្នឹង link ទី1ជាមួយខ្ញុំកំណត់ម្ដងទៀតនៅលើនេះ link ទី2បាទអញ្ចឹងខ្ញុំកំណត់ថា anyone with the link មានន័យថានរណាក៏អាចចូលមើលបានដែរនៅនេះមានមុខងារ3ទៀតមាន view មាន comment និង editor អញ្ចឹងអាចឲ្យគាត់ធ្វើតែមើលក៏បានអាចឲ្យធ្វើតែមើលមានន័យថាគាត់អាចបំពេញបានទេបន្ទាប់មកអាច commenter គាត់អាច comment លើអ្វីដែលយើងតែសេយើងធ្វើនឹងបានគាត់ថាដាក់ page ទៅនេះទៅអីបាទ commenter ដាក់ page ទៅនេះទៅអីគាត់ដាក់ select លើទៅនឹងទៅគាត់តែសេថា page គួរទៅនៅជួរទី4ជួរទី5អីចឹងទៅហើយខ្ញុំទៅនេះខ្ញុំដាក់ថា editor ព្រោះដើម្បីឲ្យគាត់នឹងចូលបំពេញឲ្យខ្ញុំរាល់ឯកសារដែលខ្ញុំដាក់ហ្នឹងគឺបំពេញឲ្យខ្ញុំបាទអញ្ចឹងយើងចុច copy មកហើយយើងដានហើយយើងដាក់ហ្នឹងទៅម្ដងទៀតបាទទៅក្នុង group នេះម្ដងទៀតបាទអញ្ចឹងអ្នកចូលអាចចុចលើ link ទី1មិនអាចឃើញទេតែចុចលើ link ទី2គាត់នឹងអាចចូលបំពេញបានខ្ញុំបញ្ជាក់អញ្ចឹងណាបាទបន្តមកទៀតអញ្ចឹងខ្ញុំសាកល្បងចូលបំពេញមើលតើវាមានរូបភាពបែបម៉េចបាទអញ្ចឹងខ្ញុំប្រើការចូលរួមនេះនៅក្នុងទូរស័ព្ទដៃបាទអញ្ចឹងខ្ញុំចុចខាងក្រោមចាំមើលលោកគ្រូនឹងឃើញអីបាទអញ្ចឹងខ្ញុំចូលទៅលេខ7ព្រោះខ្ញុំចូលចិត្តលេខ7 1 2 3 4 5 6 7នេះថងលេខ4បាទអញ្ចឹងបន្តមកខ្ញុំសេរីខ្ញុំទៅសេឈ្មោះសិនហូយធីរីបាទហូយធីរីបាទគ្រូឃើញហើយបាទតមកទៀតខ្ញុំចូល07គ្រីសទៀតបាទតមកអញ្ចឹងលេខរៀងនេះឃើញហើយអានេះមិនមែនខ្ញុំអ្នកសេមិញបាទគឺអ្នកដែលបានទទួល link ហ្នឹងគាត់ទៅសេបាទ page បាទឈ្មោះធ្វើត្បិតតែខ្ញុំឈ្មោះ Thierry មែនតែខ្ញុំប្រុសទេបាទសូមបញ្ជាក់អញ្ចឹងបាទអញ្ចឹងខ្ញុំដានមួយសិនបានខ្ញុំចូលម្ដងទៀតបានវាឲ្យទៅសេនេះបាទនៅពេលដែលយើងឲ្យតែខ្ញុំជាអូនដាក់ cursor លើនេះទៅសម្រាប់ទូរស័ព្ទដៃចូលបំពេញវានឹងរកឃើញរកអត់ឃើញប៉ុនខ្មែរឬក៏ប៉ុននេះបានទេបាទខ្ញុំសូមលឿនដោយសារតែខ្ញុំអត់ចង់ចំណាយពេលទៀតបាទភេទប្រុសបាទអញ្ចឹងមកហើយឯកសារបរិញ្ញានេះអត់ទាន់មានអីទេយើងអាចដាក់ឯកសារជួឯកសារបរិញ្ញានៅលើនឹងបានបាទអញ្ចឹងខ្ញុំហើយខ្ញុំដានអញ្ចឹងនេះលោកគ្រូមើលបាទមានអ្នកបំពេញម្នាក់គាត់នៅលីទី7គាត់ឈ្មោះហូយធីរីភេទប្រុសបាទអញ្ចឹងហើយ alreadyអញ្ចឹងហើយមួយអ្នកដែលចូល link ហ្នឹងលោកគ្រូអាចមើលទៅនេះបាទមើលទៅនេះនេះមើលទៅហ្នឹងបាទមើលទៅហ្នឹងគឺមានម្នាក់ចូលហើយបាទហើយនៅក្នុងប្រព័ន្ធគេអត់ឲ្យដាក់ឈ្មោះថាពីនឹងណាទេបាទអញ្ចឹងអូខេលោកគ្រូអាហ្នឹងគឺអូខេមួយហើយបាទអញ្ចឹងលោកគ្រូអាច protect នេះបើនេះយើងអត់ចង់ឲ្យសិស្សកែទេកុំឲ្យនាំប្របាកអញ្ចឹងយើងធ្វើម៉េចអញ្ចឹងយើងស្គាល់ទៅ select លើវាហើយយើងចុច mouse ស្ដាំហើយយើងយកពាក្យយើងរកពាក្យ view more cell option ហ្នឹងមកយើងយកពាក្យបាទយកពាក្យអីមិញបាទលឿនពេកខ្លួនឯងហ្នឹងមាត់ហ្នឹងគឺត្រឹមប៉ុណ្្នឹងប៉ុន្តែដៃលឿនជាងបាទ protect range បាទយើងចុច protect range មកអញ្ចឹងយើងនេះមានន័យថា seed 1ដល់យើងនិយាយជួរឈរបាទជួរឈរ A នេះជួរឈរ A ដល់ជួរឈរ D ត្រូវបានការពារបាទពីលេខ1ទៅដល់លេខ2បាទអញ្ចឹងយើង set វាមកហើយតនេះយើងដាក់ត្រូវតែគ្រីសអានេះបាទ restricted នេះបន្ទាប់មកយើងដាក់ on you បាទបើដាក់ customer មានន័យថាគេចូលតតែទេចូលប្រើដែរអញ្ចឹងយើងដានមកអញ្ចឹងមានន័យថាឯកសារនេះត្រឹមប៉ុណ្នេះអ្នកចូលហ្នឹងមិនអាចចូលកែឬក៏ចូលលុបចូលបន្ថែមអីបានទេអញ្ចឹងគាត់អាចចូលបន្ថែមចូលលុបចូលអីតែត្រឹមនេះទេអញ្ចឹងណាលោកគ្រូបាទអញ្ចឹងខ្ញុំសូមដាក់មួយទៀតឯកសារយើងដាក់ឯកសារចូលមិនបាទដាក់ឯកសារចូលមិនអញ្ចឹងឯកសារដាក់ចូលខ្ញុំដាក់ថាសប្តាហ៍ទី1ចុះបាទ
ឯកសារដាក់ចូលអញ្ចឹងឯកសារដាក់ចូលនៅណាបាទខ្ញុំបាន upload វាចូលក្នុងនេះហើយអញ្ចឹងឯកសាររបស់ខ្ញុំអត់ពិបាកទេខ្ញុំ upload ចូលនេះហើយបើលោកគ្រូត្រូវការចង់ខ្ញុំនឹងបង្ហាញទៀតមិនត្រូវការខ្ញុំនឹងបង្ហាញតែម្ដងនៅវីដេអូបន្តទៀតអំពីការ upload ចូលហើយ insert link ឥឡូវខ្ញុំប្រាប់ insert link ត្រួសបាទហៅថាត្រួសសិនចាស់បាទតនេះបាទខ្ញុំដាក់នៅក្នុង RTTC 2025-2026 sorry នេះនៅទៅនេះបាទនេះ slide ដែលខ្ញុំចែករំលែកបាទ slide ដែលខ្ញុំចែករំលែកអញ្ចឹងនេះឯកសារគាំទ្រមិញឯកសារគាំទ្រសប្តាហ៍ទី1នេះបាទអញ្ចឹងលោកគ្រូពេលដែលយើងបានមានឯកសារនៅក្នុងនេះលុះត្រាតែយើងនេះចុចចូលទៅនេះហើយយើងយកfolder upload បាទ folder upload គឺយើង upload បានមួយ folder តែម្ដងប៉ុន្តែខ្ញុំលើកទឹកចិត្តថាលោកគ្រូទៅពិនិត្យមើលថា folder នោះវាមានច្រើនអត់បើវាច្រើនវាត្រូវការប្រើពេលច្រើនមែនតើហើយបើសិនជា Gmail របស់យើងអត់គេហៅថា unlimit បាទបើមាន limit បាទមិន unlimit ទេបើមាន limit យើងពិបាកឯកសារដាក់ចូលច្រើនវានឹងពេញ Gmail តែពេញត្រាយហ្នឹងយើងពិបាកធ្វើការអញ្ចឹងអាចថាលុបឯកសារចេញខ្លះអញ្ចឹងយើងចង់ដាក់ដូចខ្ញុំនេះគឺយើងចូល folder upload មកបាទអញ្ចឹងខ្ញុំសប្តាហ៍ទី1ខ្ញុំចុច mouse ស្ដាំដើម្បី insert link ហើយអ្នកសិក្សាក៏ដូចគ្នាដែរហើយចុច share បន្ទាប់ពីចុច share មកយើងនេះអានេះខ្ញុំមកពីខ្ញុំកំណត់ទេណាខ្ញុំកំណត់រួចហើយអញ្ចឹងនៅពេលដែលយើងចូល share មកគឺយើងត្រូវកំណត់សិនដំបូងវាចេញ restricted ទេអញ្ចឹងយើងដោះអានឹងដាក់ 81 with the link បន្ទាប់មកខ្ញុំឲ្យកូនសិស្សត្រឹមតែ view ទេនេះណាខ្ញុំឲ្យតែ view ទេខ្ញុំឲ្យគាត់ view មានន័យឲ្យគាត់មើលសិក្សាស្រាវជ្រាវមើលបានគាត់អាច comment គាត់អាច editor លើឯកសារខ្ញុំទេអញ្ចឹងណាខ្ញុំតាមពីអញ្ចឹងតើបើយើង copy link មកហើយយើងដានវាមកយើងទៅរកកន្លែងដែលយើងចង់ដាក់នេះសប្តាហ៍ទី1អញ្ចឹងឯកសារបង្រៀនអញ្ចឹងដើម្បីដាក់ insert link នឹងបានលោកគ្រូក៏ចុច mouse ស្ដាំហើយរកពាក្យ insert link ហើយបន្ទាប់មកយើងមិនមាននេះហើយមាន link មួយដែលយើង copy មិនអញ្ចឹងយើងផាសលើវាមក mouse ស្ដាំក៏បានហើយនៅលើ keyboard យើងចុច control V ក៏បានហើយបន្ទាប់មកយើងចុច apply បាទអញ្ចឹងយើងបានឯកសារសប្តាហ៍ទី1បានចូលក្នុងនឹងនេះអញ្ចឹងយើងចុចមកបាទនេះឯកសារទី1ដែលខ្ញុំបានចែករំលែកដល់ពួកគាត់អញ្ចឹងមេរៀនសប្តាហ៍ទី1ទស្សនៈទូទៅនៃការអប់រំនិងគ្រូកុសលនេះសិលឹកកិច្ចការហើយនេះអីគេមេរៀនជា PDF បាទនេះយើងមើលជា Word នេះមើលជា PDF បាទអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេហើយខ្ញុំនឹងចែករំលែកនៅវីដេអូក្រោយទៀតបើសិនបើជាលោកគ្រូត្រូវការជំនួយបន្ថែមទៀតបាទអរគុណលោកគ្រូអ្នកគ្រូសុខសប្បាយ